មនុស្សមាន8ល្អចាំស្ដាប់ជួយគិតគ្នាល្អទី1ល្អនៅលើចរិយាល្អទី2ល្អនៅលើឧស្សាហ៍ល្អទី3ល្អនៅលើចិត្តស្មោះល្អទី4ល្អនៅលើទូលមានខ្លួនល្អទី5ល្អនៅលើការចេះចែករំលែកល្អទី6គឺល្អទៅលើការចេះអោនលំទោនដល់ល្អទី7ល្អទៅលើការចេះបំពេញតួនាទីល្អទី8ល្អទៅលើការចេះដឹងនៅឧបការៈគុណមាន8ល្អគេទេញោមប្របានល្អ8ល្អចុះឥឡូវសួរយើងជួបគ្នាមួយផ្លែតមើលឃើញ8ល្អហ្នឹងហ៎មើលមិនឃើញទេញោមតែមួយល្អមើលមិនឃើញផងបានបើយើងជួបមួយផ្លែតមើលឃើញដឹងស្អាតទេដឹងស្អាតហើយតែអត់ប្រឡាក់ដីស្អាតហើយតែសឥឡូវស្រុកយើងគេថាសស្អាត។